ប៉ុន្តែអាត្មាគេថាអាត្មាសំដីអាក្រក់ញាតិញោមអាត្មាមានគេតាមដានអាត្មាស្អិតគេថាមិនមែនទេអាលបងសំដីបរោះហ៎ឃើញគេខមមិនជេរលបងលបងហៅគេនៅតែលោកប្អូនលោកប្អូនដូចដូចលោកប្អូនអាខ្លាសអីជេរជេរឲ្យលោកប្អូនឃ្លាំងមឿងអីលើស្កាត់អីប៉ុន្តែហេតុអីបានលបងសំដីអាក្រក់លបងសំដីអាក្រក់ជាមួយទៅហ៊ុនសែនមួយគាត់ព្រោះលបងវាមានរឿងផ្ទាល់ខ្លួនអ្នកដែលសាក់ লাই មើល Facebook គេឲ្យ লাই សៃសគេសើចអាអរគុណដារោអាដារោចូល লাই ជាមួយលបងអត់ណាកណាខូចផេកដឹងថាបងចាំនឹងឲ្យជួយនេះនេះជួយ লাই ផេកបងរតនាផងបងរតនាផេកគាត់គេពីណៃ3000ថ្ងៃ3000ថ្ងៃបងឯង3000ថ្ងៃបងឯងចែកនឹង300បានប្រមាណចាប់នឹងហើយវាអាចចាប់រឿងចាប់យាយម្នាក់នឹងញោមរឿងចាប់យាយម្នាក់នឹងយើងមើលឃើញលើគោកវានិយាយនឹងចាក់ចំតបៅវាតបៅវាគឺវាក្បត់ជាតិវាបាត់បង់ដីមែនហើយយើងមានផុសតាងនឹងតិលិកោច្រើនណាស់ញោមស្មាតដឹងដែរប៉ុន្តែយើងមើលទៅវាគួរឲ្យអស់សំណើចគួរឲ្យអស់សំណើចគេតាំងគេធ្វើគេបរោះខ្លាំងខ្លាំងអីហើយយើងមើលសំណេរអស់ហ្នឹងបើសិនជាយើងអ្នកមិនធ្វើឲ្យបាត់បង់មែនយើងគ្រាន់តែបង្ហាញតិលិកោបង្ហាញផុសតាងឲ្យជាក់លាក់ទី1យើងហ៊ានចោទតាហ៊ុនសែនក្បត់ជាតិព្រោះអីរាល់ការបោះបង្គោលព្រំដែនគាត់តែងធ្វើដោយអត្តនោម័តដោយខ្លួនឯងមិនមានឯកភាពជាតិញញោមណារឿងបោះបង្គោលព្រំដែននេះចាប់សមាជិកប្រតិភិសមាជិកសភាតាំងពីសេរីអមសំអានមកនេះគេគណៈបកប្រឆាំងមិនអោយមានការបោះបង្គោលព្រំដែនទេបើចង់បោះបង្គោលព្រំដែននឹងត្រូវតែមានការឯកភាពជាតិមួយមានទាំងគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលមានស្ថានទូតអីកោះប្រជុំមកយើងហៅស្ថានទូតមកធ្វើជាតំណាងមានភាគីបារាំងភាគីបារាំងដែលគូបន្តខ្សែអ៊ីវីយេនោះរីវីយេឲ្យនោះតែការបោះបង្គោលព្រំដែននេះហ៊ុនសែនមិនបានហៅភាគីបារាំងទេនេះកំណត់ព្រំដែនកាលណែបារាំងដកចេញទៅនោះបារាំងនេះកំណត់ព្រំដែនឲ្យប៉ុន្តែហ៊ុនសែនធ្វើលលៀមដូចហ្នឹងធ្វើតាមសន្ធិសញ្ញា1985ដែលហ៊ុនសែនបានចុះសន្ធិសញ្ញាបំពេញបន្ថែមជាមួយនឹងវៀតណាមណាទី2សន្ធិសញ្ញាជាមួយក្រុមបរទេសទាំងឡាយណាកាលដែលយើងនៅក្នុងសាធារណរដ្ឋប្រជាមានកម្ពុជាកាលបន្ទាប់មកដូរមករដ្ឋកម្ពុជាយើងមានសន្ធិសញ្ញាជាមួយគុយបាមានសន្ធិសញ្ញាជាមួយរុស្ស៊ីជាមួយវៀតណាមជាមួយឡាវអីរាល់សន្ធិសញ្ញាទាំងអស់គឺត្រូវបាននិរាករចោលញាតិញោមនៃញោមនាំនិយាយកាប៉ុតអត់ចង់និយាយទេប៉ុន្តែញោមគាត់ដាក់មកថ្មនិយាយបដ ாய் ទៅរឿងចាប់និយាយនឹងហ្នឹងហើយសន្ធិសញ្ញាទាំងអស់នោះត្រូវបាននិរាករចោលអស់ហើយនៅក្នុងថ្ងៃ23តុលា1991នេះទីក្រុងប៉ារីសប៉ុន្តែហ៊ុនសែនញាតិញោមទាំងអស់គ្នាបានលឺហើយញាតិញោមទាំងអស់គ្នាបានលឺហើយហ៊ុនសែនគំរាមរំលាយរបបប្រជាធិបតេយ្យចោលបើសិនជាស្ដេចសៀះនោះមិនព្រមចាប់អត្តលេខាលើសន្ធិសញ្ញាបំពេញបន្ថែមទទួលស្គាល់សន្ធិសញ្ញាបំពេញបន្ថែមក្បត់ជាតិសន្ធិសញ្ញាក្បត់ជាតិនឹងដើម្បីបោះបង្គោលព្រំដែនថ្មីហើយញាតិញោមដឹងនេះការបោះបង្គោលព្រំដែននឹងគេធ្វើតែស្កាត់ភាគីវៀតណាមជាមួយនឹងភាគីគណៈបកប្រជាជនកម្ពុជាដែលជាអាយ៉ងវៀតណាមដែលជាអាយ៉ងវៀតណាមអ៊ំសំអានក៏ត្រូវបានជាប់គុកហុងសហួរក៏ត្រូវបានជាប់គុកក្រន់តែយើងស្នើអ៊ំសំអានគាត់ស្នើគាត់យកផែនទីពីទីទៅគាត់មកដល់អាមេរិកទីគាត់ស្រាវជ្រាវយកផែនទីពី UN ទៅក្រន់តែប៉ុណ្្នឹងចាប់អ៊ំសំអានដាក់គុកហុងសហួរក៏ចាប់ដាក់គុកក្រន់តែស្នើឲ្យធ្វើតាមផែនទីនេះបានន័យថាហ៊ុនសែនព្យាយាមលាក់បាំងទង្វើក្បត់ជាតិរបស់ខ្លួនដូច្នេះហើយញោមស្រីម្នាក់មួយដែលហ៊ុនសែនវាទៅចាប់នឹងវាមិនមែនមានសេចក្តីខ្លាចឆ្លងទេយើងមើលឃើញភាពថោកទាបរបស់ហ៊ុនសែនកាន់តែខ្លាំងណាញាតិញោមវាថោកទាបហើយយាយនឹងចាក់ចំដំបៅវាមនុស្សកាលណាមានបោះមានដំបៅយកឈើទៅបុកស្រែកញ៉ាងហ្មងថោដូច្នេះហើយហ៊ុនសែនឃើញខមមិនបែបហ្នឹងគឺគាត់ទទួលយកមិនបានទេគាត់ចង់ឲ្យអ្នកទាំងអស់គ្នាស្ងាត់ក៏មានអ្នកណានិយាយប៉ុន្តែកុំខ្វល់អាត្មាផ្ដាំញាតិញោមហើយបើចង់និយាយឆាតមកប្រាប់អាត្មានៅក្នុងស្រុកកុំនិយាយឆាតមកប្រាប់អាត្មាកុំនិយាយអីពួកញាតិញោមទ្រាំត្រូវតែទ្រាំក្នុងដំណាក់កាលនេះត្រូវតែទ្រាំព្រោះដំណាក់កាលនេះវាកំពុងតែឈួតអ្នកខ្លះជំរាបដល់អ្នកនៅក្រៅប្រទេសមួយយូយូចង់ឲ្យទៅបន្ទោសអ្នកក្នុងប្រទេសថាមិនធ្វើសកម្មភាពអីចុះបាយធ្វើសកម្មភាពបានហើយអាគេបាញ់ឲ្យរត់មកក្រៅប្រទេសធ្វើអីហាណោះអាមួយនៅស្វីសដល់ដាក់ឯងនៅក្នុងក្រុមតែឌៀលខ្មាស់អ្នកនៅស៊ីមរៀបសកម្មជននៅស៊ីមរៀបថាអត់ធ្វើអីសោះអត់និយាយអីសោះថ្ងៃមួយថ្ងៃផុសតែរំផុសតែច្រៀងច
จับมาเคลียร์นี่ยีบ้านลูกสู้ตาปูวินเธอยังไอ้เคลียร์ตรอมจังไปตรุงว่าไปแต่ไอ้เนื้อประเทศสวิตเนื้อประเทศบรังอ่ะไอ้ยีรถตึงนั่งได้ใส่ไม่ไอ้มันโยตุกสมบัติในขนมสองตีไอ้จังเอาไอ้จับกุกนะเต้อนั่งทัศเพียบแบบนี้ยีใส่กับมันบานเลยเรื่องนั้นนะบองปอนอาถมากระได้ด้วยนะบ่จังเจี๊ยนี่เลยกลายเป็นเต้เบี้ยมันได้อัดเปลยีไงใส่เงาตึงยีขัดเต้เบี้ยมันเตียงเลยยี่ห้อยเบี้ยมันเตียงเสียบ่อยยังที่น้องเบี้ยมันเตียงจอดไล่บ่อยยังที่น้องพี่เธอมันดังวะอ่านนึกมันกูทายเบี้ยแต่อยู่ไอ้แต่ประตูเนี่ยขนมปังเตะแต่ประตูเนี่ยขนมปังเตะจังระบองประดามทาเนี่ยขนมปังเตะสกามาจวนในต่างลายเนี่ยขนมปังเตะส้มเดชสากาสกิมสังกัดลบบองไงนะมองได้ลอยใจลอยเส้นเทเลงเต้าอุ่นปนตายลบบองมันจังอุ่นดิอาจังอุ่นดิnhà tới trả đại ta xong à rồi ngày nưng ngày sau ngày tết ở ban từ riêng xong mà lui nưng pi ngày sau mà rồi đấy ngày sau ngày tết pi ngày sau mà rồi đấy mà rồi Australia đâu tới các bạn học sập đô la đấy xong nhà tới thằng nhà tới thưa ấy bùi nhiên nhiều mạch đắng ấy tham gia dịch bệnh nưng tham gia mình kết chẳng miền chẳng bàn thế nào thế hai bệnh tham gia sập tới tỉnh lan mùi chi luôn viêm quan lui thế là sọc này đi là tới xong lan lục chai chi mùi các bạn đấy sọc này hưng lan đôi còn cái chả sọc dương chứchăng ត្រឡប់មកវិញក៏មិនទៅហើយសោះយូរយូរទៅដៀលថ្មែនៅក្នុងប្រទេសដៀលថ្មែនៅក្នុងក្រមនេះញោមនៅក្នុងក្រមឆាតទៅដៀលថ្មែគ្នាស្តាអាចយូរយូរលេងហ៊ានផុសហ៊ានលេងអីលេងហ៊ានបញ្ចេញមតិអីអស់ហើយតាឯងនៅក្រៅរោពេលបញ្ចេញមតិឲ្យគ្នាមិនបានផងនិយាយនិយាយយូរយូរ Facebook 60 70k follow ប៉ុន្តែផុសម្ដងបាន 4-5 លាចហ្នឹងរួចទៅចង់ឲ្យគេនិយាយវាមិនត្រូវរឿងអញ្ចឹងញោមអញ្ចឹងបែរមកវិញអាត្មាឮនៅក្នុងក្រុមនឹងប៉ះអាត្មាមាត់ឯងប៉ះអាត្មាក្តៅក្តៅដែលគាត់នៅស្វីសនៅបារាំងប៉ុន្តែគាត់បែរជាបន្ទុកនេះនៅក្នុងស្រុកសកម្មជននៅក្នុងស្រុកថាមិនព្រមធ្វើអីធ្វើអីឆ្លោះគ្នាវល់មកអត់និយាយដល់ពេលថ្ងៃនេះអាត្មានិយាយបែរហើយអត់ធ្វើអញ្ចឹងត្រូវទេត្រូវរក្សាលោកសំនឹងស៊ីថារ៉មិចកុំជាប់កុកកុំស្លាប់អត់ប្រយោជន៍ទេនៅសម័យនេះយើងគិតមើលសូម្បីតែសហគមន៍អឺរ៉ុបគេលេងនិយាយមនុស្សញាតិញោមហេតុអីបានឃើញចាប់ក្រុមយុវជនអីសហគមន៍អឺរ៉ុបមិនចេញសេចក្តីថ្លែងការណ៍ចាប់លើកនេះណាមានតែសភាអាស៊ានទេដែលចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនឹងអង្គការសង្គមស៊ីវិលមួយនោះផុតប៉ុណ្ណឹងសហគមន៍អឺរ៉ុបអាមេរិកអូស្ត្រាលីកាណាដាគេលេងនិយាយហើយហ៊ុនសែនគាត់កំពុងឆ្ងល់ហើយចុះមិនបានគេលេងចាញ់ថ្កោលទោសថ្កោលអីចុះណាឥឡូវដល់ពេលគាត់ឆ្ងល់ហើយដល់ពេលយប់មិញនេះគាត់សរសេរសារថាម៉េចគាត់ចង់ឲ្យគេថ្កោលទោសគាត់សិតទៅដាក់បំរាមមកអថាគាត់អីអង្គការបីដាសិទ្ធិមនុស្សអីណាអន្តរជាតិណាពាក្យអាគ្រាចុងក្រោយគាត់សរសេរហ្នឹងបងប្អូនសកលមើលហេតុអីមិនគេមិនកោលទោសមនុស្សគេលេងនិយាយទៅហើយណាធម្មតាទេដោយអាត្មានិយាយប្រាប់ញោមនៅក្នុងវត្តមកថាម៉េចដូចគុណនៅជាមួយដូចគុណគ្រូចារតការនេះបានអត់អាត្មានេះខឹកឆេវបងឲ្យទៅណាប៉ះពាល់ព្រះអង្គគឺកណ្ដាំងឆេវគ្រូចៅអត្តកាវត្តអាត្មារាល់ថ្ងៃពីថាមួយថ្ងៃបើថ្ងៃដូចតែទៅសັບយោហ្មងក៏ប៉ុន្តែចាំទុកមនុស្សលោកអ្ហ៎អ្នកលោឡាកូនមនុស្សបើលោកនៅចេនៅស្ដារនៅដៀលនៅថ្មេះយើងយើងនៅមានតម្លៃប្រាប់ញោមមានការពីលោកតែប្រសិនបើលោកលែងនិយាយហើយបិចបំបិចដល់ចេញរឿងតែប៉ុណ្្នឹងឯងប្រាប់ញាតញោមឯងកុំជាម៉ូតដុតដាល់ពេកអាត្មានៅវត្តមួយនៅអីបាងកកនៅវត្តមួយនៅអីអយុធ្យានៅ3ខែចារតកោអនយាយរោអាត្មាបិទពេចចេញណាតែគេមិនជារោមិនស្រួលទេអញ្ចឹងຕົកចិត្តឲ្យគេជេរគេស្ដីគេថាជឿអាត្មានេះចំណុចមួយទៀតបែរមកវិញរឿងហ៊ុនសែនមើលនំនេះឯងទៅនិយាយបែរមកវិញរឿងហ៊ុនសែនចាក់ចំដំបៅជន់នេះវាក្បត់ជាតិឃើញទេសូម្បីតែបោះបង្គោលព្រំដែនវាមិនឲ្យយើងចូលរួមហើយគណៈបកសង្គ្រោះជាតិចូលរួមទេកាលគណៈបកសង្គ្រោះជាតិនៅ55កែវាក្បត់ជាតិតាំងពីដើមទីមកបែរញាតញោមវាក្បត់ជាតិតាំងពីវាអស់សន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ1985មកគម្រាមរំលាយរាជានិយមចោលបង្កើតសាធារណរដ្ឋឬមួយបង្កើតប្រទេសរបស់ផ្ដាច់ការសាថ្មីព្រោះអីព្រោះកាលណាទៅបោះទៅគេអាចចោលប្រកាន់វាក៏ប៉ុន្តែមនុស្សវាល្ងងវាភ្លើគេអត់មានអ្នកណាចោលប្រកាន់វាទេបើសិនជាវាហ៊ានធ្វើនៅពេលនឹងវាហ៊ានលះបង់អំណាចដើម្បីឲ្យអ្នកក្រោយគេទៅសាររើព្រំដែនប្រកសន្ធិសញ្ញានឹងលុបចោលតាមសន្ធិសញ្ញាទីក្រុងប៉ារីស23ដុល្លារអី
วียคลายชีวิตบรรพบุรุษจีนนะเวียคลายชีวิตบรรพบุรุษจีนแต่อันนี้เวียเกิดเข้าเวียทเวอร์เข้ารวยเวียปรังเละบางกับเฮาเวียเราไอ้กิจโจตะไก่กับเฮาเวียนั่งเต้ทอมมาหน้าเต้เนี่ยน่าจะตัวสกอร์การบนไหนในกราวมิวน์จะไงจะจอกติญญาตือตั้งออกเรียกกันเอาตำไรก็ตึงจังก็บนใต้อันนี้เวียเวียจอกสินที่สัญญาตั้งเพลย์จะมวยยูนให้เวียมันดังแต่ใส่จะใส่ให้จ้องมันจ้องไปยอดสิทธิสัญญาลูกเดิมใบกาเปียเพียบตรำเตยพอเวียเท่าเวียเทอมตีสัญญาลูกตรำเตยเวียมันได้กูแผ่นตีในยวนรู้เอาเดบอกมันโกรมได้จะมวยยวนใจน่าเพียกี้บังไอ้น่ากระน้าปะไปชังสังคมสิบเบิลจะเรื่องเจ้าหน้าได้หุ่นแสนกบฏเชียดเป็นเจียงใช่ไหมให้เรื่องก็ท้อนะการสมัยขมายกับหอมกองกำลังกองโปลโปนกองกำลังโปลโปนกองโปลมาบริษัทในเลยก็ท้อนะในเลยก็ท้อนะให้เรื่องเนี่ยน่าได้โจมมาสำหรับมนุษย์โลกเชียดาราบดเชียโลกเชียสมบทก็บ้ามองโจตัวฟลอก็เชียสมบทแต่มาพอวิดีโอก่อนยัยไม่สมานอ่ะปนักก่อนมันเงยยัยที่นั่นนะจังไอ้ก่อนยัยเรื่องประวัติก็ยัยมาชั่วบ้ามองแล้วคลิปก่อนมวยนี่นะจังยัยต้องกับตะขวาลเบียวิจจามตะบ่ายเบียต่อยังการบกูดยังตะจอดเหมือนชื่อโดยเฉพาะคนสายนึงเบียปรังเลี้ยงอ่ะมาโจมไปแต่มวยก่อนคือจับดักกกจับดักกกให้โยนเลยจับหมองแต่ยังคลังหยับจึงเกรย์ที่เราหยับจึงเกรย์เชิงที่เกรย์ข้างเชิงทุกใบจะเวียดักกากรูซานยมเมนข้อปนใจเวียมันโดยกัมพูชีอ่ะเกาไม่จะวายแคดเกาโรงแคดเกาโรงกรองจะวายกรองเอาปลิ้งเกาเกาหน้าโรงปลิ้งกัมพูชียังเดินลุยเราปนนั่งให้บางปอนเมื่อเคยยึดให้นึกสั่นแต่เพียบจังด่าเลยอ๋อเร่อันเป็นสั่นแต่เพียบไปเลยสั่นแต่เพียบเป็นเมื่อกตารวมซ้ำบ้านกระต่ายได้กระต่ายยุติธรรมสังคมตีมวยสังเตเพียบมันเหม็นสังกรเลิกการสงบมันเหม็นสังเครียมได้การในประชีจวนรอในขนมสังเครียมสีเวิร์ลนะประชีจวนเหม็นสกัดสอกเชียงนั่นเงี้ยโยมตั้งยังตั้งเกย์เหม็นสกัดสอกเชียงนะเธอสายบานสายเตอร์โดยอันเหม็นขวานขวายโดยสมัยนี้ให้ก็มันจะเปียทะเลเกียได้แต่สังเตเพียบอาศัยนั่นคือปวดรอดจะเปียทะเลเกียรอดเจ้าสอกจมหน้าสอกปาดนาปาดในเหม็นจวนเพียครุ่นรอดมาจังบัดสังเตเพียบไม่หายได้ยังเจอไหนได้ยังจักใจหลบดาวไทยแล้วดาวออสเตรเลียแต่นัดยังไงก็เอาแต่มวยอันสันตะเพียบไม่เวียนเมนเต้เมนสันตะเพียบเต้เมนสันตะเพียบเต้สันตะเพียบเวียนนึงแบบปรังโอ้ยปรังบัดสันตะเพียบเปิดประกอบเกมบัดแต่บัดปลายบัดไอ้เต้ใส่เนื้อใหญ่บัดในเต้ให้กับบัดชี้ยิ้มกับไล่บัดซาเตอร์มรุ่ยเต้ไอ้กับวงไล่ไปจังคอร์มาโอ้โดยจบบ้าไม่นะมวยในไทยนี่น่ะโอ้ไงในไลน์มีเนี่ยมือจราดนั่นจ้องเอาหน้าทมาเย่เรื่องไอ้เทียดโยมชิมพาตะคลุนคลุนไอ้เคยใจสบายจูบจมก้นใจนั่งไอ้เบียคลุนเบียโอ้จูบจมก้นใจสบายเรียปัญไทเบียไม่สบายกันนะโยมโยมก็จะรอมาโยมเรียนมือตามไปทัวร์ใช่ไหมบังโยมศึกษาปีทัวร์บ่บ่ประเภทสามาสามปศมันนึกคนใส่นี่คือจิตมนุษย์ได้ลมบ้าจึงเกย์บังพอดเด็กมันโลซีมันช่างงันกำปีเบียนั่งนะมันไงเวกึศเราตายแล้วบัดเท้าเทียบกับจักกับใจปู่เยิ้งนะใบตะกาเปียกาเปียกับเฮาเราบ่เบียนะเวียก็บานเวียบานในทวีเวียปรังขจับสับขมเอาจ้ะเวียปรังโยซีมังสอยมาขจับขมเอาแต่สอยรุ่นลุยนั่งนะเอาด่ารุ่นลุยสอยรุ่นลุยเวียปรังขจับอ่ะโดยฉะนั้นให้เวียมันเอาเนี่ยนะโจแต่ขันนั่งเตี้ยอ่ะคลันซอยระบอบเวียฮะเวียกาปีเราปนังเดียดคือเนี่ยน้าปันติกมือโยมใส่มวยกระนั้นปันติกให้ยังเมื่อมาเตะนั่งมาเตะทำไมบัดซึ่งจะยังกึศถัดรำเต๋อน้อมใจนั่งเต๋อเป็นเจี๊ยเต๋อยี่ไอ้แจเรื่องไอ้พรมแดนให้ต่อว่าขึ้นเต๋ออ๋อเนี่ยน้าใหญ่จับเนี่ยน้าใหญ่จับนะโยกกโยอยู่ว่ามากับเรียมเกไอ้น้าเต๋อสัตว์สไลเพียบในการสมได้มาเตะอ๋อเมียนน่ะลิ้นอยู่ข้างสกมายมันนุ่งเมียนกับเขาเนี่ยเวียจับอันนี้เวียได้ไปชันเวียได้ไปชันจังน่ะไปเจ้าไปโจรซอนดาราเอาเจ้าโจรจะมวยก่อนมันบ้านจับไม่เอาซอนดารากับริมกับไฮไปเจ้าไปโจรลูกชายมันเอาโจรจะมวยก่อนลูกชายก้นทั่วซ้ำหนึ่งสี่ลูกชายจะเล่นบัตรบ้องไว้กบาลก่อนไอ้ก้อนมันได้แต่ริ้งก้อนใส่บ้องไว้กบาลก่อนไอ้โซเมตาตึกการแหลมานไทยจะมวยโซเมตานะกูยิงขี้ตู่สักโจรเริ่มมันเตะตรงโซเมตาเอาจอกโจมาสกิงเมาเกอเอาตรงไหนตรงไหนก็เอาตึกกาเลยเอาปรับปนเลยเอาลุยปนเลยเอาได้ยังไงโซเมตาเต๋อให้เกย์กับเรียบบัด
កលែងលក់ដូរបងប្អូនសូមេត្តាសូមេត្តាប្រាប់ថាម៉េចហើយលោកបងតាមតម៉ែវាទៅវាចង់ធ្វើអីទៅទៅធ្វើដូចលោកបងហើយចង់យកអ្នកណាទៅដាក់គុកដាក់ចង់យកឆ្កែយកឆ្មាយកជីដូនជីតាណាទៅដាក់គុកណាណាតាកម្មអ្នកណានឹងទទួលទង្វើរបស់អ្នកណានឹងទទួលបើសិនជាពួកគាត់មានកម្មពីអតីតជាតិមកយើងគិតអញ្ចឹងគឺត្រូវបានហ៊ុនសែនទៅចាប់ដាក់គុកដោយគ្មានកំហុសដោយប៉ុនលោកវណ្ណាអានឹងឲ្យគាត់ទទួលចុះដោយលោកវណ្ណាគាត់ឈោចំហោយ៉ាងរឹងមាំអញ្ចឹងគាត់ថាអ្នកដែលត្រូវការថ្នាក់ថ្នមគឺកូនស្រីរបស់គាត់កូនគាត់នៅក្មេងក្មេងប៉ុន្តែប្អូនរបស់គាត់ពេញវ័យហើយចង់យកទៅណាយកតាយកទៅអាកោចោលណាយកតាដោយប្អូនលោកវណ្ណាគាត់មានធ្វើអីខុសហើយជាមន្ត្រីរាជការរបស់លោកហ៊ុនសែនទៀតប៉ុន្តែទៅចាប់ប្អូនវណ្ណាព្រោះទៅធ្វើលោកវណ្ណាមិនបានទៅចាប់ហើយបណិតយើងគិតមើលតើវាថោកទៀតប៉ុណ្ណាមេដឹកនាំលើពិភពលោកនេះអាណាថោកជាងអានឹងទៀតអាណាថោកជាងអានឹងទៀតរាល់ថ្ងៃសេដ្ឋកិច្ចវារស់ដោយសារចំណូលពីបរទេសចំណូលដែលកម្មកពលកខ្មែរទៅធ្វើការនៅថៃនៅកូរ៉េនឹងផ្ញើចូលស្រុកដូច្នេះហើយលុយប៉ុណ្្នឹងវាមិនអាចចេះទៅលើអចលនទ្រព្យមិនអាចផ្សល់លុយឲ្យផ្ញើអ្នកស្រុកដូចអាត្មាមកធ្វើការនៅកូរ៉េអាត្មាផ្ញើលុយទៅឲ្យបងប្អូនអាត្មាឧទាហរណ៍អាត្មាមានលុយអាត្មាទាំងអស់នោះមិនអាចទៅយកទៅទិញផ្ទះវិឡាវាអីបានទេដូច្នេះទៅបានពួកអាក្រុមហ៊ុនអចលនទ្រព្យនោះវាចាប់ផ្ដើមកៀងឥឡូវហើយវាទទួលស្គាល់ថាដួលរលំណានេះសេដ្ឋកិច្ចនេះវាដួលរលំទៅហើយផ្នែកអចលនទ្រព្យដួលរលំនៅធនាគារដូចគេថានៅធនាគារនៅរាល់ថ្ងៃណាដកទាំងហើមដោយសារលុយពលករថាបងប្អូនអត់ដឹងហ៎នេះវាអួតអីទៀតហើយបលៀនយន្តហោះគេបើឆ្នាំបាន90ម៉ឺនអ្នកគេអួតហើយនឹង90ម៉ឺននឹងវារាប់មិនទេតែសិចោដើរលេងចាយលុយគេរាប់ផ្សេងនៅស្រុកថៃគេអត់រាប់អាលក្ខចេញដំណើរជុលជាតិឲ្យតែឆ្លងកាត់រាប់ក្បាលយកដូចវាទេអរេគេរាប់មិនរាប់ចឹងទេគេមិនរាប់ចឹងទេ90ម៉ឺនអ្នកមួយឆ្នាំ90ម៉ឺនអ្នកប្រហែលតែសិចោថៃចូលមកទឹកយើងគិតមើលបើវាប្រកែវាមិនដែលនៅចិត្តថៃចិត្តយួននៅសាងខាងប្រទេសគេទទួលរាប់លានអ្នកវាគង់មានចំហាយខ្លះតែវាអត់កំណើតអានឹងវាគ្មានកំណើតហើយនិយាយរឿងអីទៀតនឹងហើយហ៊ុនសែនទៅចាប់នឹងហើយនិយាយរួចហើយវាចាប់យើងដឹងទាំងអស់គ្នាថាវាភ័យខ្លាចនិយាយនឹងចាក់ចំដំបៅគាត់វាមិនអាចធ្វើល្អបានទេមនុស្សដែលធ្វើអាក្រក់ហើយគឺប្រឹងធ្វើអាក្រក់ដើម្បីបិទបាំងភាពអាក្រក់នឹងណាធ្វើអាក្រក់មួយក្បត់ជាតិមួយរឿងសន្ធិសញ្ញាព្រំដែនមិនពេញមិនថែមនឹងវាដើម្បីបិទបាំងអានឹងណាបើវាគិតអត់តាន់បើវាគិតតាន់ណាវាបកលអំណាចឲ្យសម្ដេចក្រមព្រះរណរិទ្ធទៅហើយវានៅជួយធ្វើការនឹងទៅហើយសម្ដេចក្រមព្រះសើរើទៅហើយបរាំងហើយអីមករួចមានណាទៅបន្តោសវាក៏ប៉ុន្តែវាដើម្បីចង់បិទបាំងខាងអញទៅហត្ថលេខានឹងអញចោះតើចោះជាមួយវៀតណាមអញ្ចឹងដើម្បីការពារហត្ថលេខាអញនឹងអញត្រូវតែដណ្ដើមអំណាចឲ្យបានដណ្ដើមអំណាចរួចទៅចង់រំលាយស្ដេចរំលាយអីគម្រាមមកសម្ដេចក្រមព្រះរំលាយរាជានិយមចោលបើអានឹងវាក្បត់ជាទី1ដល់ពេលអាពេលគណៈបកសង្គ្រោះជាតិឡើងកោតមែនទេណាបកសង្គ្រោះជាតិសើរើចង់ឲ្យការបោះបង្គោលព្រំដែននោះមានការឯកភាពជាតិមានគ្រប់ពីភាគីយើងដឹងថាប្រទេសមួយធ្វើស្អីដែលមានគណៈបកប្រឆាំងប្រជាជនមិនមែនធ្វើអីតាមតក្បាលវានឹងទេយើងត្រូវឯកភាពជាតិអ្វីដែលយើងទាមទារឯកភាពជាតិប៉ុន្តែមានឯកភាពជាតិទេវាធ្វើអីជាមួយសម្រាប់កិច្ចការធំធំអីនៅពេលដែលជាតិបែកបាក់ហើយវាស្រែកអសន្តិភាពអញ្ចឹងបាទអាត្មាអសន្តិភាពក្បាលម៉ែវានឹងសន្តិភាពម៉ែវានឹងអានឹងពាក្យគេពាក្យទូទៅពាក្យសន្តរាទៅនិយាយអញ្ចឹងណាសន្តិភាពម៉ែវានឹងអញ្ចឹងវាយហែងឲ្យវាយក្បាលតងោលមកវាយមកអូស្ត្រាលីសុំវីសាមកនេះអាពាក្យអញ្ចឹងណាស៊ីណាកូនប៉ាអ្នកដែលគម្រាមពួកផ្កាយមួយផ្កាយពីរអីយើងគម្រាមយើងគឺពួកនឹងវាបិទផ្លូវកូនចៅវាលួយអាមួយគម្រាមអាត្មាម្សិលមិញហ្នឹងគឺយើងស្កុបពីឯកសាររូបថតរូបអីមកយើងផ្ញើចូលទៅខាងក្រសួងការបរទេសអូស្ត្រាលីអាហ្នឹងគឺបិទផ្លូវបើសិនជាបុគ្គលនឹងមានកូនចៅនៅក្នុងអូស្ត្រាលីបញ្ជូនទៅវិញទៅចប់តែប៉ុណ្្នឹងហើយឬប៉ុណ្្នឹងហើយយើងនៅអូស្ត្រាលីយើងនៅបរទេសយើងត្រូវតែស្គាល់ច្បាប់យើងស្គាល់ច្បាប់ដើម្បីការពារការគម្រាមកំហែងឆ្លងដែនដូចយើងរៀនម្សិលមិញយើងរៀនពីការគម្រាមកំហែងឆ្លងដែនហ្នឹងវាអត់ស្ដាប់អីទេវាពុលអញចង់វាយឯងឲ្យបែកក្បាលត្រងោលខ្លាំងណាស់វើយអាអាចខ្លាំងចឹងឯងមិនហ៊ុនសែនណាស៊ីណាកូនប៉ាផេះរះមកវាយអូស្ត្រាលីមកណាឲ្យហ៊ុនសែន
chênh ឲ្យហ៊ុនសែនចេញលុយមកបែលហ៊ុនតូចោលលុយរាប់លាននៅអូស្ត្រាលីមកចង់គម្រាមកំហែងស្អីនោះទៅមួយតែអូនបានតែស្រុកឯងទេស្រុកនិយាយមួយម៉ាត់ទៅស្រុកក្បាលអាចុយមរាយហ៊ុនសែនហ្នឹងហ្នឹងសន្តិភាពអាចុយមរាយហ៊ុនសែនហ្នឹងណាសន្តិភាពម៉ែវាហ្នឹងកណ្ដួយម៉ែអាឆ្កែចង់ comment ចុច follow អត់បើកអត់ឲ្យបើក comment សេរីទេអងយាយទៀតនឹងរឿងច្រើនណារឿងតាកលិកកដែលហ៊ុនសែនក្បត់ជាតិនេះគឺរឿងច្រើនណាហើយពួកអ្នកដែលនៅគ្រប់ត្រួតហ៊ុនសែនល្ងើតល្ងោហ៊ុនសែនពេលខ្លះគ្រាន់តែនិយាយលួងចិត្តខ្លួនឯងទេញាតិញោមដូចប្អូនស្រីអបអូនស៊ីណាកូនស៊ីណាកូនប៉ានេះណាមិនមែនគាត់មិនដឹងទេនៅក្នុងគំនិតគាត់យើងមិនដឹងថាមិនមែនយើងកុំទៅប្រអប់គាត់ថាគាត់ល្ងើតល្ងើកាប៉ិតគាត់ដឹងគាត់ដឹងថាដីព្រំដែនខ្មែរបាត់ប៉ុណ្ណេះគាត់ដឹងគាត់មានគាត់មាន Facebook លេខគាត់ចេះអសេះអសប៉ុណ្្នឹងហើយគឺគាត់មើលដឹងក៏ប៉ុន្តែពេលដែលហ៊ុនសែនញាអីគាត់ចូលទៅចុចអ៊ឺអើដើម្បីថ្នាក់ថ្នមចិត្តខ្លួនឯងលួងចិត្តខ្លួនឯងធ្វើអីអត់កើគឺលួងចិត្តខ្លួនឯងដោយសារភាពងប់ងល់ដោយសារភាពងប់ងល់ហ្នឹងអញ្ចឹងអាលោកនិយាយត្រូវបន្តិចមើលអូនលោកប្អូនឯងនិយាយខុសអញ្ចឹងតែវាយក្បាលអាត្រងោលឯងឯងគេមិនដែលស្រងោលឯងទេស្រងោលឯងឲ្យបែកក្បាលទេបែកក្បាលកុំដាក់ទេពីមុខដាក់ទេខោឲ្យអញ្ចឹងដាក់ឯងឲ្យបែកក្បាលត្រងោលអាលោកអាលោកអាលោកខោឲ្យលោកលោស្អោតកខ្លាំងខ្លាយហេខ្លាំងខ្លាយហ្មងលោកខ្លាំងខ្លាយអាមនីនោះអូយគ្រាន់តែសំដីអាក្រក់ជេរតែអាចោមរៃអាខ្វាក់ហ៊ុនសែនទេអត់មានត្រូវទោសបរាជិកទេតែបើអាលោកច័ន្ទមនីលោកដ៏ល្អរបស់អាចុយមរៃហ៊ុនសែននឹងបានវាបរាជិកខ្លាចអីអាអូនឯងអានេះក៏យើងត្រូវយកថត screen វាຕົក account វាຕົករូបវាຕົកបើមានកូនមានបងមានប្អូនអីគឺมันអាចចូលប្រទេសវិជាធិបតីបានតែអានេះជាលក្ខណៈគម្រាមកំហែងប៉ិតនេះអញ្ចឹងវាយក្បាលឯងអាតងោលឯងគឺឥឡូវប្រទេសអូស្ត្រាលីមានអាច្បាប់នឹងឯងគម្រាមកំហែងឆ្លងដែននេះគឺគេមិនឲ្យចូលប្រទេសគេទេនេះដូចដោយអាប៉ែមួយផ្កាយអាបងមួយផ្កាយមួយម្សិលមិញដែរគម្រាមកំហែងអាត្មាយើងផ្ញើតាមអ៊ីមែលទៅគេពិនិត្យមើលហើយបើសិនជាមានបងប្អូនកូនប្រពន្ធអីនៅអូស្ត្រាលីនៅអូស្ត្រាលីអ្នកខ្លះពួក CPP មានកូននៅរៀននៅអូស្ត្រាលីច្រើនណាស់ដូច្នេះចង់ផ្ដាំទៅពួកអ្នកគ្រប់ត្រួត CPP ផ្ដាច់មុខដែលមានលុយខមមិនអីលបមុំបានហាមគម្រាមកំហែងគម្រាមកំហែងយ៉ាត់អស់អនាគតកូនប្រយ័ត្ននេះនិយាយរឿងពិតបើមិនពិតស្រាច់ជ្រើមើលខ្លួនឯងហ៊ុនតូឥឡូវគេដកវីសាឲ្យហ៊ុនតូមកនៅអូស្ត្រាលីមានកូនធម្មតាគេមកនៅអូស្ត្រាលីតែ3 4ឆ្នាំគេមានភើមែនណតែគេមានកូនជាមួយអ្នកនៅអូស្ត្រាលីគេមានភើមែនណហ៊ុនតូមានភើមែនណហ្នឹងឥឡូវគេលីលេវីសាទីណាហ្នឹងដោយសារពូជគេដឹងថាពូជអាហ្នឹងពូជអាក្បត់ជាតិហ៊ុនសែនហ៊ុនសែនវាក្បត់ជាតិបើវាមិនក្បត់ជាតិទេវាមិនប្រឹងធ្វើអញ្ចឹងទេវានឹងធ្វើឲ្យវាលត់អាក្បត់ជាតិគេជាយួនវាកញ្ចេះហើយវាធ្វើឆ្កែស៊ីអាចយួនហ្នឹងហើយហេតែមួយហ៊ុនសែនឯណាថាអីថាទៅក្រៅពីហ៊ុនសែនអត់ប្រមូលទេនេះដូចអាអូនស៊ីណាតកូនប៉ានេះចេអាត្មាមើលអាត្មារៀនទៅចេគាត់តបឯណាអត់ទេទៅចេគាត់តបទៅស្អីអត់តបទេតែមួយហ៊ុនសែនគឺអត់បានទេហ៊ុនសែនចេអាត្មាមុនចេអាលោកចោមរាយនេះអីក្បាលរឹងម៉េចចេអាត្មាមុនកំមុនមុនមិនចកាចេតាមទូរស័ព្ទចេនេះឆាតមកអាកូនចៅគេដែលមកចាប់ថ្មឲ្យអង្គុយនៅក្នុងកត់ដាក់ថ្មនៅក្នុងក្លាំងដាច់បាយដាច់ទឹកហើយនិយាយមិញនិយាយដល់ណាយាយនិយាយរឿងហ៊ុនសែនគាត់ចាប់ញោមស្រីហ្នឹងកុំទៅខ្វល់នោះញោមអារឿងយើងឈឺចិត្តហ្នឹងយើងឈឺលចែអាត្មាកាត់មុនឲ្យលឺចាប់ចងឈឺចិត្តតែលក់ដល់ឥឡូវអាត្មាធូរធូរពួកអីតែយើងឈឺប្រពន្ធណានៅតែប្រពន្ធហ្នឹងឥឡូវរក្សាសុខភាពតតាំងនៅចុងខែនេះអាត្មានឹងទៅទៅថ្លែងការនៅកង់បារ៉ាអង់គ្លេសហៅ Canberra ហីនៅរដ្ឋកង់បារ៉ាជារដ្ឋគេហៅ Capital of Australia ហ្នឹងហើយហ្នឹងទៅថ្លែងការរឿងប្រជាជនខ្វល់នឹង CLV វាប្រឹងបោះស្រាយខុស
អូអាភិវឌ្ឍចេះព្រំដែននេះឲ្យនាំទៅបើព្រំដែនហើយតែគ្នាវារួចដោយអាត្មាថតវីដេអូភ្ជុំក្បាលគេឲ្យនិយាយទៅណាប៉ុន្តែធៀបពិតនៅក្នុងចិត្តប្រជាជនគេអត់ជឿវាទេហើយកង្វល់របស់ពលរដ្ឋអត់ត្រូវវាអត់បោះស្រាយឲ្យចំផងកង្វល់របស់ពលរដ្ឋគេខ្វល់ដោយសារគេបានអានគេបានអាននៅក្នុងសន្ធិសញ្ញាដែលឯងចុះហត្ថលេខាជាមួយវៀតណាមនោះមកធ្វើសន្ធិសញ្ញាជាមួយវៀតណាមឡាវនោះគឺប្រជាជនអាចចល័តទៅធ្វើជាជីវកម្មជាមួយគ្នាបានអាប្រមាណខែដែលដាក់ជុំជាតំបន់ត្រីកោណហ្នឹងប៉ុន្តែសេចក្តីខ្វល់របស់ពលរដ្ឋគេខ្វល់ខ្លាចវៀតណាមមកនៅទៅវាធ្វើស្វ័យយ័តប្រកាសជាស្វ័យយ័តដោយគ្រីមៀអាហ្នឹងជាកង្វល់របស់គេប៉ុន្តែពួកវាបោះស្រាយអភិវឌ្ឍមានការចេញចូលដោយស្រេចប៉ុន្តែមានប្រជាជនគេឆាតមកមានឥឡូវមកលក់ដូរពេញណាពេញណាដល់ពេលយើងចូលទៅវាបានឃើញផលមិនខ្ចីវាក្បត់ជាតិញាតិញោមអូវាចាប់ម្ដងមុន9ចាប់9វិជ្ជការដែលអាត្មាប្រកាសគ្រប់គ្រងវិលដំណើរវិលត្រឡប់របស់លោកសំនឹងស៊ីហ្នឹងកាលនឹងទៅទទួលគាត់នៅប៉ោយប៉ែតទៅវាដឹងមូលហេតុដែលអាត្មាដឹងគឺអាត្មាបង្កើតគ្រប់មួយបង្កើតគ្រប់មួយគៀងកោទៅវាយើងមិនដឹងក្នុងគ្រប់នឹងវាចូលមកវាច្រើនវាចេះអានេះអស់ចូលនឹងវាចេះតែអស់ចូលមិនសួរយើងណាដល់ពេលអស់ចូលមកទៅវាបែកការគេរោអាមេដឹកនាំហ្នឹងណាអាត្មាហើយការពិតអត់ខុសទេណានៅក្នុងច្បាប់គឺយើងទៅទទួលអ្នកដែលយើងចូលចិត្តស្រឡាញ់កាលអាត្មានឹងហើយនឹងលោកច្រើនអង្គលោកប្រហែលជា100អង្គគ្រប់ត្រូលលោកនៅស៊ីមរៀបថានឹងទៅទាំងអស់គ្នាអញ្ចឹងបានគេមកចាប់អាត្មាគេស្រាវជ្រាវរោចាប់អាត្មាគេវាមានមនុស្សលក់ក្បាលញោមវាមានអ្នកលក់ក្បាលនៅក្នុងក្រុមយើងមានអ្នកលក់ក្បាលមិនដឹងគេឲ្យក្បាលវាប្រមាណទេអាលោកហ្នឹងមិនដឹងគេឲ្យក្បាលវាប្រមាណទេការពិតគេរោថ្មអត់ឃើញទេគេរោថ្មអត់ឃើញទេពេលតែថ្មនិយាយនៅក្នុងក្រុមថ្មច្រើនតែបៀមស្អីបៀមក្របឃ្លីបៀមអីដើម្បីបន្លំសំឡេងហើយគេហៅថាបំលែងគេហៅ convert អង់គ្លេសហៅថា convert convert សំឡេងដើម្បីនិយាយមានប្រដាប់ convert បើថ្មចង់និយាយចេះថ្មអត់ចុចនិយាយដែលរិចទេណាញោមថ្មនិយាយចូលទៅអាកន្លែង convert រួចទៅបានថ្មចុចដាក់ convert សំឡេងដាក់ទៅចេះណាថ្មមិនមែនទៅល្ងងណាញោមអារឿងធ្វើចឹងចឹងក៏ប៉ុន្តែចង់បញ្ចប់នៅតែបែកឃ្លីគេមកចាប់យើងដល់វត្តហើយកាប់មុនលែងចេញមុខឯងចាប់ដល់វត្តនៅមុខចៅអត្តកាគេធ្វើឲ្យយើងទេគេធ្វើដូចត្រឹមត្រូវណាស់ចឹងស្រាប់ដល់ពេលយកយើងទៅទុកក្នុងឃ្លាំងដាក់យើងពេញធឹងមកធាក់ក្បាលជន់ដើមទ្រូងប្រមាថបាញ់ក្បាលប្រមាថអីថាសាហាវហើយសិតតែផ្កាយ2ផ្កាយ3រួចទៅដែលអាត្មាលឺសំឡេងអាហ៊ុនសែនជេរអាត្មាថាអាលោកចៅមរាយឮដោយសារឲ្យអាត្មាអង្គុយទៅអាមួយគេថតទៅអាត្មាអត់ប្រមនិយាយតាមនិយាយថាឈប់ពីថ្ងៃនេះទៅឈប់ជឿតាមការញុះញង់ជន់ក្បត់ជាតិទន់ដិតសំរៀងស៊ីអាត្មាថាយកអាត្មាទៅបាញ់ចោលឯណាក៏បាញ់ទៅយកអាត្មាទៅដាក់គុកឯណា100ឆ្នាំឯណាក៏ដាក់ទៅបើរឿងនិយាយពាក្យប៉ុណ្ណឹងអត់និយាយប៉ុន្តែបើថាឈប់ឲ្យទៅគ្រប់ត្រូលឈប់ធ្វើសកម្មភាពគៀងគោមនុស្សឈប់ប៉ុន្តែបើសិនឲ្យនិយាយពាក្យហ្នឹងអត់និយាយព្រោះអីនិយាយទៅស្អីនិយាយទៅអ្នកឯងយុទ្ធចក្រនៅក្នុងស្អីនៅក្នុង Fresh New ឬ Bayon រួចទៅអ្នកណាគេមិនដឹងតាហ៊ុនសែនខ្លួនវាក៏វាដឹងថាហ្នឹងបង្ខំបានវានិយាយសន្លត់វាទេអញអ្នកខ្ញុំក្បាលវាហើយវាចេះតែយកមកចាក់ផ្សាយទៅហើយដូចតែមនុស្សដែលវាតាក់បានហៅរលកហ្នឹងអ្នកខ្លះគេមិនពេញចិត្តទេប៉ុន្តែអ្វីដែលវាចង់បានគឺចង់ឲ្យតែលឺសំឡេងតែប្រកាសចូលប្រកាសចូលដល់ពេលនេះទៅវាអាមួយដែលនេះទៅឆាតមកទៅថានឹងមេធំឆាតមកឬអាមួយគេឡាយជាប់សរសេរលើតុកហ្នឹងទៅថ្មអង្គុយអោបកោចង្គង់នៅគេអញ្ចឹងទៅគេថាមេធំឆាតមកនឹងបើសលេងមកមេធំថាម៉េចចុចទៅគេអោមួយគេហុចអោមួយនោះស្ដាប់ចេះហាច់ដល់ប្រហែលអោមួយនោះស្ដាប់អាថ្មមិនលឺចុយអាលោកចោមរាយនេះក្បាលរឹងមើលវាហៅថ្មគិតពុតថាចំឋានៈអញប្រពន្ធលោកកូនអ្នកស្រុកមួយប៉ុណ្ណេះធ្វើឲ្យហ៊ុនសែនក្រៅកាហាយនៅក្នុងឆាតជាប់បណ្ដោយបានន័យវាធ្វើជាមួយយើងជាប់មិនឃើញយើងគិតថាអានេះវាថោកហើយ Supreme Leader ឲ្យវាដឹកនាំដល់គតិបណ្ឌិតក្បាលឲ្យវាបើរឿងទុយតាញឃើញឯងនឹងពិចារណាមើលដូចវាទៅហែក Zoom ទៅចូលទៅបើសិនវាឆ្លាតវាអង្គុយស្ដាប់គេទៅប៉ុន្តែដល់វាស្ដាប់ទៅវាក្តៅក្រហាយវានៅអត់រួចទៅវានៅមិនរួចពុកហើយលោករងរីមកទៅនិយាយគាត់អ្នកនៅក្នុង Zoom មកផលហូចធំហ៊ុនសែនចូលឲ្យសារគេប្រជុំចំហតើបើគេប្រជុំសម្ងាត់គេឲ្យលោកគេឲ្យក្បាលឯងចូលបានរងរីឥឡូវចាំយកលោករួចឯងធ្វើហួសចិត្តហ្មងឃើញវាថោកយ៉ាងហិចដោយវាចូលទៅសងំក្នុងឆាតនៅក្នុងឆាតTelegram ហ្នឹងវាសងំមាននៅអត់បានវាក្តៅក្រហាយអាមនុស្សនឹងវាក្តៅក្រហាយដល់ពេលចាហ្អាយចេញមកហ្អាយឃើញទេវាថោកយ៉ាងហ្នឹងវាថោកយ៉ាងណា
มึงจะจับโยมใส่หนึ่งเวทเท่าก็เวทคลองคลอยของมันจะมวยจะรักเวทเท่าอันนี้เวทหมอกน้องทันเมดักน้อมขนมบวบสักไปพบโลกนี่ทุ่มยันอาณาเท่าเจียงอาเจ้ามาลายนี่เตะมาหลวงปู่ใส่ก้นปลานึงหลวงปู่ใจยันนั้นสลับอดหลวงปู่ในเก๋เจตมาเหม่งอาโลกีธาจังใบกบาลดังท่าดังแต่จังใบกบาลอันหลบบ้องก็จังใบกบาลเลยเจ้ามาไรหุ่นแสนเลยคนนี้จังใบกบาลนะโดยจากคนนี้นะหลบบ้องจังใบกบาลหลบบ้องบรรทายหลบบ้องจังใบกบาลเจ้ามาไรหุ่นแสนเลยคนนี้จังเลยคนนี้ไม่บ่หลบบ้องมีเลือดตะเพียบหลบบ้องมีเลือดตะเพียบบ่หลบบ้องมันมีเลือดตะเพียบแต่ใบกบาลหุ่นแสนมันเตะสมบัติหุ่นแสนมาออสเตรเลียนี่ก็ใบมันบรรทายหลบบ้องมีเลือดตะเพียบมาใบบ้องในออสเตรเลียบ้านส่งวีซ่ามาเนี่ยส่งวีซ่ามาปรับทำเอาไว้กับอาลบองมาออสเตรเลียเอามาไว้นะโดยบองมวยได้กุมเรียมอาธมาสามัญนั้นคืออาธมาตกเต้โดยการเลือกไทยกันแล้วเนี่ยกุมเรียมไอ้คืออาธมาปัจจุบันเถอะเนาะอาธมาออสเตรเลียนี่ยังดังแต่โดยมีสามัญประชุมคางปลีนั้นกี่มาอย่าเรื่องกลุ่มกุมเรียมฉลองได้นั่นนั่งกุมเรียมฉลองได้จำรอยมวยปากไก่มวยนึงอาปากไก่มวยอัดตบนึงอาชแกบ่มราตะโกนหนึ่งอดปิจารณาเมื่อการไล่การไล่กอดโจบ่มรากองตอบนึงผู้ทองมิถุนาในนะตอนเกิดพนึงไอ้เลิกเกิดมอหายไอ้เงาตะเปียกไก่มวยไอ้เกิดการจะไว้แค่เปียกไก่ใบบุญไอ้เกิดบ่มเปียกโกนเกิดโกนเกิดจ่ายนุ่งหลังกันหลังเงือไม่อาหลังเงือก็โดนมาท่ายังนั่งกราวยังรีก่อนมันบานรู้ใช่จะไปเจียทับปะไตเกี่ยทับปะไตเขาว่าอะไรเวียเฮ้ยนั่งยายไอเจียนยายเรื่องพรมแดนจับหายยายนั่งเงียบโยมยอลหายจำยายซาทำไมไอ้ไรส่งไปจะคอมเมนต์แชร์กับจับได้ไปเท่ากับปั้นหน้าดิเฮ้ยโอ้ยยายเรื่องถ้าให้ไอ้บานบองป่นให้ไอ้บานรับไอ้กิเลนจังจะได้แรงกล้าเอาเลยกิเลนเยโรเอาเลยรอไงกินอะไรแต่ตำนานตูดตูดกี่เตะโดยเฉพาะเรื่องกาเปียฮุนไซน์มันเอาด่าปันเตยตอบเช่นกับเกนเยโรเอาเลยเกียรติการเยไอจิตเตะเขาก็มาเอาเรื่องจังจะได้แรงกล้าจับในนู่นในนู่นรวมลบสุดมนุษย์เกนเยเอาเลยเฮียวิการแต่คลังด่าเกนะเวียโจจัดเธอไอ้ดื้ออ่ะมันดื้อโดยทั้งมาเห็นอ่ะดอกอีบีเอเวียรวมเลยกระนาบประชังจับกระนาบจับตื่นจนเจียดกี้เนี่ยเวียคังหนึ่งจนบอร์ดเต้เวียมาเธอบาปขมายจำตกเลยเวียคังโลกไฮบานามบ้านเวียมาเธอบองปอนไฮบานาหายกิสต์แต่เธอไปจับบันป่วยยัยเพลอไปจับบันเฮงกับไล่ตาปีไทยเธอไปจับบันโซเมตาไปจับบันในยุ่งอากาศยุ่งไปลังเตอร์บานการลงบนอากาศยุ่งไปลังหนึ่งมีเตอร์บานโดยสายลุยจับกี้เต้นั่งปฏิหายเมียนปัจจุบันจะมวยคณีพองปนท้ายบ่าเจ้าการนั่งโยบายรถเพียครุ่นนั่งเรื่องโยบายเรื่องการเธอตกบังมันนั่งก็อย่าไปชุนหายที่หายก็เพลไปบ่าเพียบยี่จังซอยจะเพียบยี่นะก็เพลิดกรรมไปเชี่ยเมียนปัจจุบันจะมวยจะปนเอาไปชุนให้บรรดามาแพ้ไปชุนตะกองรายยาไปชุนตะโสเมตาเฮงกำไรการเลือกไทยไปชุนทั้งบ้านพองเฮงกำไรเมื่อกี้มันจับได้จับจบปนจับบ้านมาเมาไงม้องปลิท่าปลิจะใหญ่จัดคางคะแมนรู้ไหมก็ก้นจ่าเวททำไมรู้เออปล่อยเลยปล่อยปราเลยมาในท่าปุ๊กขมายดังอัดปุ๊กอารถปุ๊กอักสถานตุ๊กขมายดังอัดดังยังมาจับบ้านเลยนะก็ก้นจ่าเวทท่าตอนดังเตียงตอนปรับเตอยังปลิแล้วก็มรวอลมวยปอนนี่เรื่องประวัยมันนั่งมาม้องจับรุ่ยปลิลงตั้งปัดเตะตั้งองกามูลทิสังกรนึงมาโยตั้งสถานทูตออสเตรเลียโยลานมาโยเมาปล่อยเนาะแต่เลยคอนโดจนตีสามสมบูรณ์เนาะสรุปไปจากบ้านซะไอ้ไทยเนี่ยไปเชียร์ทับไตในไทยมันได้อัดสลับคนนี้ซะปลอดสั้นบ่าไทยเกมมันอ่านกระโหยเนี่ยไปเชียร์ทับไตดีนะอันนั้นอัดบ้านเต้ยประมาณสาหายเนี่ยได้โชคเก่าในไทยบ้านเราหดร้อนไงเนี่ยได้สาขาอ่านกระโหยหายเรื่องเกษตรกรจะมวยหุ่นแซนนั่นก็เธอผมไปจัดหุ่นแซนมวยปีนึงโดยเรื่องกองระยะนั่นพรบรรณาก็จับมวยปีนึง
hay kê ơi nơi cái không đâm bay sậy đâm bay để xa ta ngập ngập kìm chọc đại dương tê kì trâu mất ăn ra chiết na thứ mấy cho bà riêng viên chân nó đòi khai đòi ngay cái bên lên nhảy hôn sai mến cọt đang như na ú xong tô cho làm dây cho mà cho cài đang cọt cho em rai đang dây cọt ở bàn đây việc thao tiếp á chứ mẹ nó thao tiếp chứ à mày đang nằm thao không kìa cái thằng vậy chẳng là khai bọn con được nông sọc thưa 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 bọn con được nói vậy mình trời sọc kìa chẳng tiệm xin kìa bộ kế đó về mình khâu pin mình nước mua chùm nôn để con trâu hôn sai thế bọn sai nó là mây bị giao thưa phơ thưa là ngon là ngay hồi chắp thôi năng à anh đặt cái ba lại bài cái ba lại là ngay bị giặt bài cái ba từ ngầu rồi toàn chơi cái ôn ơi ôn này ôn chê ta mày hỏi ta ôn anh chê ta bật nằm mơ tiết á mà nhìn nhóm xuôi thiệt hai chứ mà rồi ông còn trâu lục Chạy mơ à khâu nó mình khơi nhà lệ chê nó à khâu nó bên này nha này chọn cày ní chọn đâm từ ốc lộc cài ốc lộc ốc nhà đại miền côn trai bình chun mà riêng Australia ní na lấy bầm non lo piệt tham á na ham cầm riêng kê tam Facebook cầm riêng này nơi cày bự tê tham á đâu chạy mờ đôi chiên này chê phôn say lệ cả na chứ tham á chạy mờ bọt nó khâu lưỡi tham á cắt lại được không tham á thứ ai cả xa sầm nông ai cả xa nè nông ai cả xa nè na cầm men chê cầm men ấy nên nông ai cả xa đã từ dưng ăn miên phơi ấy thế là mấy chuyện buộc dưng cà pì hai à mà lúc một hết nắng cứ cơ nó phát âm nhiệt nhiều mày hai đôi chỉ lộc cài pì cài bay đại prang lực chơi hồn sai prang prang bơ bốc là lui chọn plan đây bơ rót rồi mình chun câu nói mà rót nơi sau sọc nơi Australia riêng sâu rồi yu yu mà lên mà đón á giặt lên bàn chầu miền pi nè ai tham mày bằng hợp này lên ban châu lại pi nè mùi cái bay từng pi nưng cái bay từng pi nưng bỏ pon nơi này anh để chết ở visa nưng cái lên châu thì lại bỏ pon nơi từ câu này pi nè nơi riêng hay câu này nơi riêng nưng ai nơi riêng yu từ buôn đập chân nam tới chọc tới ai bạch ban phơ mình nè Australia về chỉ qua bờ thôi chấm rau đòi lâu nưng bị bẹp pon là câu liền hỏi ta ở dành cho đặc biệt nưng miền pi kro sai lại ngày chẳng thì đôi sina con pa ôn mà miền bang pa ôn nơi cao bờ tết bây giờ ôn anh lên chồi bờ tết sài bàn chẳng công riêng cầm hăng chữ chật thì bỏ đan pa pa ôn anh thì sắp sài phía bà ôn anh đò ôn anh thì chê xong riêng si chê ấy chê tới chê mua số chê ấy chê tới là bang này tới chồi là top to ấy tới khăng ấy ní riêng là bang như mới hôn sai nó ôn anh cà phê ấy kia thì mà lẽ hôn sai nói ấy ôn anh mang bị giao ấy bị hôn sai hôn sai thơ rồi ngay đi làm bay tập bị giỏi cua sao về tèo hôn hào nay mơ về phao về xa thế lì sắt bao nhiêu vốn cho na đây mà nó riêng bảo tây miền bắc nhạp bắt miền sài nhạp bắt mình đất ta hôn sai đây lợt xa thế hai ta hôn sai đây là con tôi nên tìm này na ao can cắp làm bay rùm khi co sang chuyện đấy thế cào bị con trai bôi quăng về cứ về mà nói này na từng không khi về xa thế viền dây lá của mày cào về đại út con không ai na thế về út tập con về nưng con mình đi hôn mình đất riêng làm đây hai việc uốn việc phải kết hợp việc cùng bông thảo, hỏi câu mà riêng ở bên tây thì chia thập tay thật đây phía bên tây bay chỉ cả đất nóm, phờ hãy đôi hôn ai chứ hôm nay chôn mà chê ai chê là bong chứ, bẹp bò đây mùi hôn sai hôm nay những chị con trai hôn sai, là bong vậy tam trăng mà là bong chuột con trai hôn sai là bong quỳ phật ở về mùi khịa bàn, con trai hôn sai nói kê mình đây từng chẳng, giáp ta anh em mấy con trai hôn sai toàn ta, nè. Giáp đôi bộ này nhưng
ដើរជេរគេជេរឯងគ្រាន់តែគេរិះគន់រដ្ឋាភិបាលប្រទេសប្រជាធិបតេយ្យត្រូវការសម្លេងរិះគន់អូនហើយបើគ្មានសម្លេងរិះគន់ទេអូនឯងក៏រស់នៅពិបាកដែរអូនត្រូវយល់ស្អីគេមកប្រមាថកាប់ក្បាលកាប់ស្អីណាវាដល់ពេលគេមើលទៅអូនឯងវាល្ងងងប់ងល់ពេកវាមិនដឹងមនុស្សប្រភេទណាមនុស្សពីលអរដាក់ខ្វេជីចុងក្រោយនេះមិនដឹងនិយាយអីទេបើនិយាយអស់ហើយរឿងបញ្ហាចាប់មនុស្សរឿងបញ្ហាព្រំដែនអីពួកឯងសុទ្ធជាក្រុមក្បត់ជាតិមើលលើកតិលេខកក្បត់ជាតិតាក្បត់ជាតិដែលគេមិនគ្រប់ត្រូលហ៊ុនសែនថាគេក្បត់ជាតិអូដល់ពេលឲ្យលើកតិលេខកចាញ់គេវាសំខាន់វាមានក្បត់ជាតិដោយសារគេគ្រាន់តែប្រឆាំងរដ្ឋាភិបាលគេចង់បានសិទ្ធិសេរីភាពចោលគេក្បត់ជាតិនោះទេគេចង់បានឲ្យពលរដ្ឋមានគ្រាន់តែគេនិយាយរឿងដីស្រែអត់មានទឹកថាគេក្បត់ជាតិទឹកស្ដីស្អីគេអញ្ចឹងនោះក្បត់ជាតិមិនក្បត់ជាតិហ៊ានបោះឆ្នោតត្រឹមត្រូវទេហ៊ុនសែនអត់ហ៊ានទេអូនហើយក្បត់ជាតិគេត្រូវមានតិលេខកហើយចេះតែជ្រៀងតាមចម្រៀងហ៊ុនសែនដែរអាឈួតទេអីរៀននិយាយឲ្យរៀននិយាយឲ្យមានឲ្យមានសច្ចៈធម៌ផងតិលេខកក្បត់ជាតិហ៊ុនសែនហើយលោកលបងបាញ់និយាយទេចុងក្រោយនេះហ៊ុនសែននិយាយទៅរឿងដីសម្បត្តិហ្នឹងក៏ដឹងដែរហ៊ុនសែនហ៊ានអស់អំណាចទេអើយអាស៊ីណាកូនប៉ាអើយអាអូនណាល្ងងល្ងងបែបនេះបានហើយបានហើយអាខោន Facebook របងអត់ត្រូវការប៊ូសអត់ត្រូវការទិញអាខោនខ្មោចណាមកដាក់ឡាច់ខ្មោចមកដាក់ដូចក្រុមអាហ៊ុនសែនណាអាអូនត្រូវដឹងណាពេកអីផុសសន្តិភាពណាស់រស់នៅសុខសាន្តរួចអាស្រស់ស្អាតណាស់សិតឡាច់ខ្មោចទេអាអូនកុំថាគេភ្លើមិនដឹងនោះបានហើយញាតិញោមអរគុណសម្រាប់ការទស្សនាយូយូឡាយម្ដងរើសប្រធានបទឡាយដូចថ្ងៃនេះខ្ជិលផុសរឿងយាយនោះគឺចាក់យាយនឹងក៏ចាក់ត្រូវតំបៅអាហ៊ុនសែនទៅអាហ៊ុនសែនវាឈឺមនុស្សហើយវាអត់សមជាមេដឹកនាំហើយវាគ្មានសេចក្តីថ្លៃថ្នូរទេមនុស្សអាចចង្រៃហ៊ុនសែននេះវាគ្មានសេចក្តីថ្លៃថ្នូរទេមនុស្សវាថោកទាបណាស់ញោមវាថោកទាបត្រង់ណាឃើញវាចំណាយពេលវេលាគ្រាន់តែឃើញវាចំណាយពេលវេលាតបខមមិននឹងគឺវាប្រឹងលៀងខ្លួនបើវាទៅចាប់វាបញ្ជាទៅចាប់ស្ងាត់ទៅហ្មងតែវាប្រឹងលៀងខ្លួនរួចវាប្រឹងកំរាមគេវាចាប់មួយនឹងវាកំរាមគេមិនអោយនិយាយតទៅទៀត